ត្រូវតែស្នើជូនជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តជាបន្តទៀតចាប់អារម្មណ៍ជាមួយនឹងកម្មវិធីប្រកួតមីសយូនីវើសកម្ពុជាពីពណ៌26ដែលឃើញថាបេក្ខភាពមួយរូបមនុស្សសិស្សតែមានសមត្ថភាពនិងមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែនទស្សនិកជនជាទីមេត្រីហើយក្នុងនោះពីកម្មវិធីរបស់យើងក៏បានធ្វើការតាក់ទងទៅលោកម៉ានីមរតដែលជាប្រធានក្រុមហ៊ុន CIM Star ដែលគាត់ក៏បានផ្ដល់នៅបទសម្ភាសន៍តាក់ទងទៅនឹងកម្មវិធីប្រកួតនៅឆ្នាំនេះគឺមាននៅលក្ខខណ្ឌពិសេសជាច្រើនដែលឃើញថាសម្រាប់បេក្ខភាពទាំងអស់គឺគាត់នឹងជួបនៅបទពិសោធន៍ថ្មីៗជាច្រើនជាមួយនឹងកម្មវិធីប្រកួតមីស កម្ពុជាមីសយូនីវើសកម្ពុជាទាំង15រូបនិងបទសម្ភាសន៍របស់លោកម៉ានីមរតដែលគាត់បានផ្ដល់នៅបទសម្ភាសន៍តាមរយៈសារអេឡិចត្រូនិកតេឡេក្រាមផងដែរអពីរាល់ឆ្នាំគឺខាងអ្នករៀបចំកម្មវិធីរៀបចំឲ្យពួកគាត់តែលើកនេះគឺយើងដាក់វិញ្ញាសានឹងចង់ឲ្យគាត់ណាមួយយើងត្រូវអាចដាប់ខ្លួនសម្របខ្លួនជាមួយនឹងស្ថានភាពកូវីដបច្ចុប្បន្នយើងអត់ចង់មានការជួបជុំច្រើនអញ្ចឹងគាត់អាចធ្វើ ការថតរូបទៅខ្លួនឯងផលិតវីដេអូទៅខ្លួនឯងហើយក៏ជាការបង្រៀនមួយដល់ពួកគាត់ដែរព្រោះនៅក្នុងកម្មវិធីនៅបរទេសបច្ចុប្បន្នក៏គេបំលែងវាទៅជាពាក្យកណ្ដាលអនឡាញច្រើនហើយអញ្ចឹងយើងក៏ត្រូវតែបង្រៀនពួកគាត់ឲ្យចេះអញ្ចឹងដូចគ្នាដែរឆ្នាំនេះមានការខុសប្លែកពីឆ្នាំមុនច្រើនខ្ញុំជឿជាក់ថារូបភាពនិងវីដេអូដែល ធ្វើដោយបច្ចេកទេសផ្ទាល់បងប្អូនពិតជាសប្រាយដោយសារគឺជាការបង្ហាញនូវសមត្ថភាពពិតរបស់ពួកគាត់ដូចវីដេអូមានវីដេអូ K-pop វីដេអូ Advocacy ដែលពីមុនមកយើងអត់បានធ្វើការបង្ហាញទាក់ទងនឹង Advocacy ទេគឺមានតែក្រុមការងារនិងគណៈកម្មការធ្វើការសម្ភាសន៍ទៅលើ Advocacy លើកនេះគឺមានវីដេអូដែលជាភស្តុតាងបង្ហាញពី Advocacy របស់គាត់ដែលអាចឲ្យបងប្អូនជួយចាត់បានថាតើបច្ចេកទេសណា ដែលគាត់មានភាពស្ត្រងមានការតស៊ូមតិហើយមានការមានគោលបំណងមានកម្រិតច្បាស់លាស់ក្នុងការជួយការងារសង្គមហើយចំពោះរូបភាពក្រៅតែពី National Costume Evening Gown និង Swimsuit យើងក៏តម្រូវឲ្យគាត់ធ្វើការថតរូបបែប High Fashion បែប Fancy និងបែប Beauty អញ្ចឹងរូបភាពទាំងអស់ហ្នឹងនឹងធ្វើការបង្ហាញបន្ទាប់ពី Presentation តទៅ ចំណែក វីដេអូ 7 វិញ្ញាសាដែលយើងដាក់ទៅនឹងច្រើនតាក់ទងជាមួយនឹង សំណួរចម្លើយ ក្រៅទៅពីការដាក់ម៉ូតក្រៅពី Advocacy ហ្នឹងគឺតាក់ទងសំណួរចម្លើយតាក់ទងនឹង ខ្លួនបេក្ខនារីផ្ទាល់ ហើយខ្ញុំជឿជាក់ថាបងប្អូនបន្តពីទស្សនាហើយអាចស្វែងយល់ពីសមត្ថភាពនៃបេក្ខនារីនីមួយៗបានកាន់តែច្បាស់ ចំពោះឈុតតំណាងជាតិឆ្នាំនេះការពិតទៅគឺមានពេលវេលាខ្លីមែនទែនសម្រាប់បងប្អូន designer ទាំងអស់ក៏ចូលរួមក្នុងការរចនាដើម្បីដាក់យកមកប្រកួតហើយប៉ុន្តែសង្កេតឃើញថាម្នាក់ៗព្យាយាមប្រឹងប្រែងខ្លាំងមែនទែនដាក់ចិត្តដាក់កាយក្នុងការរចនាកម្មវិធីដែលត្រូវចាក់នៅលើស្ថានីយទូរទស្សន៍បាយ័នថ្ងៃ 19 ម៉ោង 6 ដល់ម៉ោង 6:20នេះគឺជាបទបង្ហាញបែបភាពផ្លូវការនៃបែបខេនារីរបស់ បងប្អូនកញ្ញាចក្រវាលកម្មជាឆ្នាំ 2021 ការពិតយើងមានបេក្ខនារី20នាក់ជាងប៉ុន្តែអ្នកខ្លះក៏គាត់បានដកពាក្យវិញហើយយើងនៅសល់20រូបតែនៅពេលដែលធ្វើបទបង្ហាញហ្នឹងគឺមានបេក្ខនារី1រូបគាត់អាចចូលរួមបានដោយសារគាត់បានប៉ះពាល់ផ្ទាល់ជាមួយអ្នកប៉ូស៊ីធីវមុនថ្ងៃដែលយើងត្រូវថតហ្នឹង1ថ្ងៃដល់ពេលអញ្ចឹងឥឡូវហ្នឹងគឺយើងមានតែ 19 រូបទេពោលបែបសកម្មភាពបើសង្កេតឆ្នាំនេះឆ្នាំមុនឃើញតែឆ្នាំហ្នឹងសមត្ថភាពពួកគាត់កាត់តែកាន់តែខ្លាំងទៅហើយខុសប្លែកពីឆ្នាំមុនគឺឆ្នាំនេះយើងដាក់វិញ្ញាសាឲ្យគាត់ធ្វើដោយខ្លួនឯងច្រើនលើការថតរូបច្រើន concept ដូចជា 5 concept ហើយនិង video 7 concept ផ្សេងៗគ្នាគឺធ្វើដោយខ្លួនគាត់នេះក៏ជាការ test សាកល្បងសមត្ថភាពរបស់ពួកគាត់ដែរ ហើយយើងក៏ឃើញថា candidate មួយៗគាត់ព្យាយាមខ្លាំងមែនទែន ចលនាបានទស្សនានៅព័ត៌មានសិល្បៈកំសាន្តទាំងជាតិនិងអន្តរជាតិផងដែរនាងខ្ញុំក៏សូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ខណៈពេលនេះខ្ញុំអាណានិងក្រុមការងារសូមអរគុណនិងសូមគោរពលា